ជាពលរដ្ឋរបស់យើងគាត់នៅតែបំពេញបាទមិនគោរពបាននីកូការបស់អាជ្ញាធរមានសមត្ថកិច្ចហេតុនេះហើយទើបបាទធ្វើការសម្រេចបាទបាត់បាក់ទុបរយៈពេល 19 បាទយ៉ាងណានោះក៏ខ្ញុំបាទមិនហ៊ានចូលទៅខាងក្នុងដែរប្រិមិត្តព្រោះដោយសារតែកន្លែងដែលឡាមគាត់បាទមិនអនុញ្ញាតឲ្យមានការឆ្លងកាត់ណាបាទដោយសារតែទីមួយដោយយើងទទួលបានអញ្ចឹងណាការពីប្រមាណថ្ងៃមុនគឺដោយសារតែបង្រួបបាទពីភូមិមួយទៅភូមិមួយហ្នឹងគឺកន្លែងបាទដល់ភូមិទួលបរោហ្នឹងវាចូលទៅជាតំបន់លឿងបាត់ហើយប៉ុន្តែដោយសារតែបងប្អូនតំបន់កោះហោមនោះគាត់តែងតែបានល្មើសនៃបំរាមបាទគាត់តែងតែលួចចេញបាទ បាទពីតាពីបាទយើងឃើញហើយតំបន់កោះហោមគ្រោះថ្នាក់ណាស់បាទហេតុនេះហើយទើបអាជ្ញាធរមានសមត្ថកិច្ចគាត់ឃើញក៏សម្រេចប្រផ្អាបាទក៏ដូចជាបិទនៅទីតាំងបាទនៅតាមបណ្ដោយផ្លូវ30ម៉ែត្របាទសង្កាត់ចំចាមួយខណ្ឌពោធិ៍សិនជ័យរាជធានីភ្នំពេញម្ដងទៀតតែម្ដងបាទហើយមើលទៅទៅភាពទាំងអស់គ្នាប្រិមិត្តដែលបងប្អូនប្រជាពលរដ្ឋរបស់យើងច្រើនដែលគាត់បាទអត់ដឹងបាទមកជាប់គាំងត្រឹមនឹងតែម្ដង បងចាប់ពីថ្ងៃហ្នឹងតើមកចិត្តបងបាទតោះវាធ្លាក់ក្នុងហ្នឹងមិនក៏វាលោតឡើងលើងហ្នឹងបងលើងហ្នឹងបាទហើយក៏សូមបញ្ជាក់ទៅដល់បងប្អូនប្រជាពលរដ្ឋទាំងអស់ដែរកំពុងតែទស្សនានោះណាដោយសារតែយើងទទួលបានពីអាជ្ញាធរមានសមត្ថកិច្ចនោះដោយសារតែទីនេះគឺធ្លាក់ចូលតំបន់លឿងហើយតំបន់លឿងហ្នឹងគឺមានការអនុញ្ញាតឲ្យបងប្អូនប្រជាពលរដ្ឋរបស់យើងធ្វើដំណើរប៉ុន្តែទីមួយទៀតដោយសារតែបងប្អូនរបស់យើងដែលនៅតំបន់
ណាល្មើសចេញពីកន្លែងក្រហមត្រូវមានវិធានការបាទទៅតាមផ្លូវច្បាប់តែម្ដងហើយយើងឃើញថាច្រើនប្រិមិត្តព្រោះដោយសារតែហើយខ្ញុំបាទក៏ប៉ុន្តែប្រាប់រូបរូបភាពពីខាងក្រៅតែម្ដងចូលទៅជិតអត់បានដែរបាទហើយខ្ញុំបាទផ្សព្វផ្សាយនេះគឺនៅតែតំបន់លឿងទេបាទមិនអនុញ្ញាតចូលទៅតំបន់ក្រហមហ្នឹងទេណាបាទដោយសារតែទីតាំងនេះនៅតាមបណ្ដោយផ្លូវ30ម៉ែត្របាទបងហ្នឹងហើយបាទទីនេះគឺដោយសារតែបងរួបភូមិហ្នឹងបងបាទបងរួបទៅវាទៅជាតំបន់លឿងរួចមកហើយហើយតាបាទយើងឃើញថាបងរួបបាទបងរួបទៅទៅជាតំបន់លឿងឲ្យបងប្អូនជីវរបស់យើងឆ្លងកាត់ប៉ុន្តែបងប្អូនរបស់យើងនៅតំបន់ក្រហមមកគាត់មិនគោរពតាមគោលការណ៍អញ្ចឹងណាបាទកើនេះក៏បំពានបាទហេតុនេះហើយទៅអាជ្ញាធរសម្រេចបាទបន្ទប់ម្ដងទៀតតែម្ដងបាទសម្រាប់បងប្អូនប្រជាពលរដ្ឋរបស់យើងនោះគឺសូមចូលរួមទាំងអស់គ្នាបាទនៃគោលការណ៍របស់រាជរដ្ឋាភិបាលហើយសមត្ថកិច្ចបាទលោកអនុវត្តវិធានការទៅតាមច្បាប់ទេថាយើងឃើញថាពីមួយថ្ងៃទៅមួយថ្ងៃបាទការរីករាលដាលជំងឺ Covid-19 នឹងគឺច្រើនមែនទែនបាទយើងឃើញហើយបាទក៏សូមបញ្ជាក់បាទម្ដងទៀតសម្រាប់ប្រិមិត្តដែលកំពុងតែទស្សនាក្រោយនេះណាទី1ដោយសារតែនៅតាមបណ្ដោយផ្លូវ30ម៉ែត្រភូមិទួលបរោនេះដែលខ្ញុំបាទទទួលបានពីអាជ្ញាធរមានសមត្ថកិច្ចគាត់បានបញ្ជាក់ថាគឺបង្រួបចូលទីតំបន់លឿងហើយបាទហើយមានបើកឲ្យបងប្អូនចេញចូលណាប៉ុន្តែតំបន់ខ្លះបើកតំបន់ខ្លះអត់អញ្ចឹងណា
ប៉ុន្តែដោយសារតែតំបន់ក្រហមបងប្អូនប្រជាពលរដ្ឋរបស់យើងចូលរួមគោរពទៅណាបាទតាមគោលការណ៍បាទប៉ុន្តែពួកគាត់នៅតែលួចចេញក្រៅបន្តបន្តហើយនេះហើយទៅបញ្ញាធួឃើញបាទទប់ស្កាត់បាទកុំឲ្យមានការបារីរៀនអាបន្តបាទធ្វើបែបនេះគឺល្អណាបាទហើយយើងគិតថាសំខាន់ណាស់ហើយបងប្អូនខ្លះនោះគឺមេត្តាចូលរួមបាទចាក់វ៉ាក់សាំងទាំងអស់គ្នាណាណាដោយរីរដ្ឋាភិបាលរបស់យើងក៏លោកមានចិត្តយកចិត្តទុកដែរបាទសម្រាប់បងប្អូនបាទក៏ដូចជាបាទកម្មការនីទាំងអស់បាទហើយនេះគ្រាន់តែជាការផ្សាយផ្ទាល់មួយចែករំលែកជូនទៅដល់បងប្អូនប្រជាពលរដ្ឋរបស់យើងដែលកំពុងតែទស្សនាទេបាទហើយសម្រាប់បងប្អូនដែលនៅតំបន់ក្រហមគឺដាច់ខាតបាទមិនអនុញ្ញាតឲ្យមានការបាទចេញចូលបានទេបាទក៏សូមបញ្ជាក់ណាណាហើយតំបន់ដែលត្រូវបានបិទបាទបន្ថែមទៀតនេះគឺដាក់តំបន់ក្រហមវិញនេះគឺត្រូវបានបាទដាក់ចំនួន7ថ្ងៃបាទចាប់តាំងពីថ្ងៃផ្សាយផ្ទាល់នេះតែម្ដងណាហើយអាជ្ញាធរបាទលោកកំពុងតែដាក់គោលដៅបាទបន្តទៀតបាទសម្រាប់អនុវត្តនៃវិធានការក៏ដូចជាគោលការណ៍របស់រាជរដ្ឋាភិបាលរបស់យើងដែលលោកតែងតែបាទមានការចាត់ទុកដាក់ចំពោះបាទបងប្អូនប្រជាពលរដ្ឋនេះបាទទីតាំងបងនៅស្តុបទូបរោះបងហ្នឹងឯងដាក់នៅស្តុបហ្នឹងតែម្ដងណាបងបាទបាននៅស្តុបហ្នឹងបងនៅស្តុបហ្នឹងប៉ុន្តែដោយសារតែស្ថានភាពបងប្អូនប្រជាពលរដ្ឋរបស់យើងមិនគោរពបាទនៃតាមការណែនាំរបស់សមាជិកហេតុនេះហើយបាទទៅសមាជិកចូលរួមតបស្កាត់ទាំងអស់គ្នាហើយដូចខ្ញុំបានបញ្ជាក់អញ្ចឹងទាំងថ្ងៃទាំងយប់ទាំងក្តៅទាំងភ្លៀងបាទអាជ្ញាធរលោកអនុវត្តវិធានការហើយទាំងក្រុមគ្រូពេទ្យទៀតយើងឃើញថាមួយថ្ងៃមួយថ្ងៃបាទលោកមានការយកចិត្តទុកដាក់មែនទែនសម្រាប់បាទបងប្អូនប្រជាពលរដ្ឋរបស់យើងប៉ុន្តែយើងគួរតែចូលរួមបាទឲ្យទៅឲ្យបាទប្រិមត្តតិចនេះគឺបាត់ខ្ទប់តែម្ដងបាទមិនអនុញ្ញាតឲ្យមានការចេញចូលទេឥឡូវនេះគឺប្រែក្លាយទៅជាតំបន់ក្រហមវិញហើយបាទបងប្អូនមើលទាំងអស់គ្នាតែម្ដងណាបាទបាត់នៅស្តុបទូបរោនឹងតែម្ដងផ្លូវទៅផ្សារទូបរោនឹងបងត្រូវបានបាត់ខ្ទប់តែម្ដងបាទបាត់ដំបូងនោះគឺបើកអស់ហើយថាបងឥឡូវនេះគឺប្រែក្លាយទៅជាតំបន់ក្រហមខាងមុខទេប៉ុន្តែប៉ែកមកខាងលើដែលខ្ញុំបានធ្វើការផ្សាយផ្ទាល់នេះគឺជាតំបន់លឿងបាទតំបន់លឿងបាទដែលចូលតំបន់ក្រហមយើងមិនអាចទៅផ្សាយបានទេយើងគ្រប់តាមគោលការណ៍របស់រាជរដ្ឋាភិបាលក៏ដូចជារដ្ឋបាលរាជធានីភ្នំពេញក៏ដូចជាគ្រប់តាមអាជ្ញាធរមានសមត្ថកិច្ចលោកកំពុងតែធ្វើការអនុវត្តបណ្ដីវិធានការចូលរួមទប់ស្កាត់បាទនៃបង្ការជំងឺ COVID-19 ទាំងអស់គ្នានឹងតែម្ដងបាទហើយច្រើនប្រិមត្តបើសិនជាល្ងាចបន្តិចហ្នឹងវេលាហ្នឹងគឺម៉ោងបាទ5ទៅហើយជិត5ទៅហើយបាទបើសិនជាបងប្អូនប្រជាពលរដ្ឋទាំងអស់បាទមិនព្រមគោរពទេបាទអាជ្ញាធរបាននឹងបើវិធានការបាទទៅតាមនីតិវិធីហើយបាទសូមគូបញ្ជាក់បាទទៅដល់បងប្អូនប្រជាពលរដ្ឋទាំងអស់ដែលកំពុងតែទស្សនាផងបាទហើយយើងឃើញថាការបង្រួមពីភូមិមួយទៅភូមិមួយនេះយើងឃើញថាច្រើនមកដែលទៅជាតំបន់លឿងក៏ដូចជាតំបន់លឿងទុំកន្លែងខ្លះហ្នឹងគឺពីតំបន់ក្រហមទៅជាតំបន់លឿងលឿងទុំមកហើយបាទវាងាយស្រួលឲ្យបងប្អូនប្រជាពលរដ្ឋរបស់យើងបាទធ្វើដំណើរហើយប៉ុន្តែបងប្អូនដែលនៅតំបន់ក្រហមនេះសូមមេត្តាចូលរួមគោរពទាំងអស់គ្នាដែលសមាជិកលោកកំពុងតែអនុវត្តតែម្ដងណាបាទបើសិនជាយើងមិនចូលរួមគោរពទេបាទការរីករាលដាលជំងឺ COVID-19 នេះគឺនៅតែមានបន្តបន្តអញ្ចឹងបាទហើយយើងគួរតែយកចិត្តទុកដាក់ទាំងអស់គ្នាណាបងប្អូនប្រជាពលរដ្ឋបាទឥឡូវនេះគឺបិទទាំងស្រុងតែម្ដងបាទបាទដល់អូនយើងចូលរួមទៅរយៈពេលប្រហែលថ្ងៃទៀតនឹងត្រូវបានបើកបាត់ហើយហ្នឹងបាទប្រហែលថ្ងៃទៀតប៉ុន្តែអត់បើកបាត់ហើយហ្នឹងប៉ុន្តែយើងអត់ចូលរួមគោរពអញ្ចឹងបាទពិបាកអញ្ចឹងណាអូនបាទយ៉ាងណានោះយើងឃើញទស្សនវិជ្ជាទាំងអស់គ្នាហើយនេះអត់ឲ្យមកទេមកចាប់មកចាប់មកវាងតាមទៅនោះបងបាត់ឯបងអត់ទេបាត់ត្រូវបានបាត់ខ្ទប់ទាំងស្រុងតែម្ដងប្រិមត្តបាទចាក់សោជាប់បាទបាទប្រិមិត្តដែរកំពុងតែទស្សនាការផ្សាយផ្ទាល់នេះបាទដោយសារស្ថានភាពខាងលើនេះហើយយើងឃើញហើយចូលរួមទាំងអស់គ្នាប្រិមិត្តបាទពួកដោយសារតែការទប់ស្កាត់នេះគឺបាទសម្រាប់តែបងប្អូនប្រជាពលរដ្ឋយើងទាំងអស់ទេបាទមិនមែនដើម្បីបាទសមត្ថកិច្ចទេដើម្បីប្រជាពលរដ្ឋរបស់យើងក៏ដូចជាបាទក្រុមគ្រួសាររបស់យើងដែលយើងរស់នៅបាទសប្តាហ៍ថ្ងៃនេះ
mà dân khơi hai bà phụ đời xa thầy dân khơi thạc đồng bọn cơ hóa mà cứ chia đồng bọn mùi đại khu thân nạ bóng phốp xâm ra bà phụ bà phụ bà bà bọn tay bà phụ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  bà hay đồng bọn ít đôi chứa mà phải chạy chẳng bà bằng rút tới chia đồng bọn lương thầy hỏi nữa nè bà anh ấy cứ tam ca phải chạy phí xâm mặt cách bằng rút phung tới chia đồng bọn lương thầy hỏi nữa nè bà bà phụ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  bà hay bà mà nè đài việt thư ơi bà phụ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  bà đôi chung mà phải chạy cái đôi chì rượu rộp chăng bà ta mà nẹ rư có pi nẹ thế bị thua ở bà phô thật đó bà chư rộp chạy tràn đại con bà khom bà nơi tập tia bà gót cho rùm cổ rộp tam cô ca rì rộp thà phì ba gót cổ rộp ta bà cô ca rộp bò cơ xuông sau khá phì ba đại con mình hiện chân cái áo đó nè bàn thay nẹ khá là ba mùi chùm nuôn cứ khuất nơi tết bật to rừng nâng tầm mà đỏ bà bà đã bình mất ở lần đi viên cần núm bà chẳng nó có chia sẻ bởi mặt bạc chẳng mặt và cả lại bị khẳng kéo thế bà đòi phố đời xa tay là nữ cứ bài khai cho chia đồng bọn có hôm với nhái cả lãnh nắng bà hay dân khi thật cả lãnh cứ chia stop tour bà rô tay mà đoàn bà nơi tay mà đòi plow về xe bà cái nhằm plow ở xam sắp mát bà nơi stop tour bà rô này bà bạn ai bình mật đời xa tay dân khơi tha sa mạc cách ban lô ở group ban đây tam cô ca thì bà hai bà sân chiếu bom ô bị chiếu rồi bà dân nơi tại rừng thiết bà nhà thố nâng miên vị thiên là ca bà ta tam đi theo vị thiên lo cho bà thêm đó là bình mật bà hai đầm bon đi tập bốn nước prai ta chưa đầm bon lương ai bom ô bị chiếu rồi phơi đầm nai cho long cát ban ta hai bà hai mình bom ô khá nó cứ quan mình group đài mà chỉnh núi nữa nè ba ở thọt chết thế bông khơi lan pet lên hiện và trang tại mà đong ba hà chia sai ba còn là khơi ba rồi dồn pet nó cứ chấm liếc ba camera tránh mà ở tập ba thế ba hay cặp sai to ní còn tại phải chạy chun từ đó mà phô bị chịu rồi từ ngõ thế ba đầm bon ní tra ban ở bắt tốt tra chia đầm bon cả hòm với ba tập bốn nó cứ tao chỉ lương ta ấy ba là ní cứ prai khai tao chưa cả hòm với nhau ở thế ôn nó ngay ta bật tục ta na tam và đòi plau bà sam sợ mai ní phù bị chia bờ bà dương ở cửa rục tam cô ca bà bảo sợ mặt cách bà con nơi đầm bon có hôm con chơi thật lui tránh bà rừng chẳng ăn phải mệt bà đó sẽ mặt cách thơ thua cái đau và bà mặt bà dương mơ từng ọc ní bằng viên thật lâu nụ tao ta tao cái chạp ấy nà bà chưa viên nó nụ bà mặt đai có phong tài tu sà nà bà kạp sai thua từng ọc ní บาติตังเปรมได้กับปงแต่ตุสนาบาในตามบาดายเพลสามสมัยแต่ทีนี้คือบังรูปแต่เชี่ยดับบอลเลืองวิ่งแต่หายนั่นนะปันใต้ได้ไปชีพรอดบายงบากวดบามันโปรบากรุบตามโกกาบาเปรมได้นะបាយ៉ាប់ប៉ះវិជ្ជាពរដ្ឋយើងបាទសមត្ថកិច្ចគាត់បាទហត់ណាក៏និយាយអត់ស្ដាប់ប្រិមិត្តបាទដល់ចាប់តែម្ដងណាបាទធ្វើតាមនីតិវិធីបាទប្រិមិត្តបាទបាទហ្នឹងហើយប្រែខ្លាយវិញហើយប៉ុន្តែដោយសារតែបងប្អូនប្រជាពលរដ្ឋរបស់យើងហ្នឹង
គឺគាត់លួចចេញបាទពីតំបន់កំហមណាបងបាទសុភជាផងដែរហើយនេះហើយទៅបញ្ញាធោះសម្រាប់បិទទៅជាតំបន់ក្រហមវិញតែម្ដងទៅបាទអញ្ចឹងណាសូមបញ្ជាក់ទៅដល់បងប្អូនប្រជាពលរដ្ឋទាំងអស់ណាតំបន់នេះគឺប្រែคลายហើយប៉ុន្តែដោយសារតែទី1ដោយបងប្អូនប្រជាពលរដ្ឋរបស់យើងនៅតំបន់កំហមបាទលួចចេញចូលចេញចូលអាញាធោះបាទគាត់ឃើញក៏បានគាត់ក៏ដូចជាបាទបិទបន្ទប់ទីនេះបាទប្រែคลายទៅជាតំបន់ក្រហមវិញបាទហើយខ្ញុំបាទផ្សាយនៅពីខាងក្រៅប្រិមិត្តបាទខាងលោកអាចថាប៉ះពាល់អីចឹងណាបាទគ្រាន់តែឲ្យប្រជាពលរដ្ឋរបស់យើងមួយចំនួនបាទតូចបាទដែលគាត់អត់គោរពតាមគោលការណ៍របស់សមត្ថកិច្ចបាទដែលកំពុងតែធ្វើការអនុវត្តបាននៃវិធានការនេះតែម្ដងបាទយើងនិយាយតែបាទចំនួនតូចណាបងបាទបាទមកពីបាទអ្នកដែលនៅតំបន់កំហមគាត់ចេះតែលួចចេញចឹងណាបងបាទព្រោះដោយសារតែទីនេះគឺមានភូមិផ្សេងៗគ្នាចឹងណាបងវាមានតំបន់ក្រហមតំបន់លឿងទុំប៉ុន្តែដោយបងប្អូនប្រជាពលរដ្ឋរបស់យើងនៅតំបន់កំហមនេះគាត់ចេះតែលួចចេញចូលចេញចូលវាធ្វើឲ្យពិបាកគេឯងចឹងណាបងបាទអញ្ចឹងហើយបាទទើបអាជ្ញាធរសម្រេចបិទគប់ជាតំបន់កំហមមួយអាទិត្យទៀតបាទហើយយើងមើលទាំងអស់គ្នាឲ្យវាងផ្លូវនេះមកនេះបងមានឯកសារត្រឹមត្រូវបាទសមត្ថកិច្ចអនុញ្ញាតទេបងហ្នឹងហើយមានឯកសារពេទ្យក៏ដូចជាមន្ត្រីរាជការបាទក៏ដូចជាអ្នកបំពេញការងារមានឯកសារអាជ្ញាធរអនុញ្ញាតឲ្យយើងចូលប៉ុន្តែអ្នកដែលមិនមានឯកសារច្បាស់លាស់គឺអាជ្ញាធរមិនអនុញ្ញាតឲ្យចូលបានទេបាទប្រិមិត្តយើងសូមបញ្ជាក់តែបងប្អូនប៉ុណ្នេះបាទព្រោះដោយសារតែអាជ្ញាធរលោកបាទមានការនឿយហត់ណាស់សម្រាប់ការបិទគប់នេះបាទពីមួយថ្ងៃទៅមួយថ្ងៃពីមួយយប់ទៅមួយយប់យើងឃើញហើយបាទទាំងភ្លៀងទាំងខ្យល់ប៉ុន្តែបងប្អូនប្រជាពលរដ្ឋរបស់យើងសឹងតែមួយចំនួនបាទគាត់អត់គោរពតាមគោលការណ៍អញ្ចឹងណាបាទសមត្ថកិច្ចមានតែអនុវត្តនៃវិធានការទៅតាមនីតិវិធីបាទផ្លូវច្បាប់តែម្ដងបាទប្រិមិត្តដែរកំពុងតែទស្សនាការផ្សាយផ្ទាល់នេះក៏ជាការចែករំលែកបាទជូនបងប្អូនបាទឲ្យដឹងទាំងអស់គ្នាផងដែរហើយក៏សូមបញ្ជាក់បងប្អូនប្រជាពលរដ្ឋទាំងអស់ដែរបាទនៅបាទមិនទាន់ហ្នឹងបាទនៅតាមបណ្ដោយផ្លូវ30ម៉ែត្របាទដល់ឡែកយើងឃើញថាការបង្រួមភូមិទៅជាតំបន់រឿងទុំវិញអញ្ចឹងណាដោយបងប្រុសគាត់បានបញ្ជាក់អញ្ចឹងប៉ុន្តែដោយសារតែមានបងប្អូនប្រជាពលរដ្ឋរបស់យើងដែលនៅតំបន់ក្រហមបាទដែលគាត់លួចចេញចូលនៅតាមបណ្ដោយផ្លូវបាទយើងឃើញថាវាធ្វើឲ្យមានភាពអនាធិបតេយ្យឬមួយក៏វាធ្វើឲ្យការរីករាលដាលឆ្លងបន្ថែមអញ្ចឹងទៅអាជ្ញាធរគាត់រឹតបន្តឹងខ្លាំងណាស់ប៉ុន្តែបងប្អូនចេះតែលួចតែបាត់ទៅបៀតបើគៀននេះគៀននោះប៉ុន្តែដោយអាជ្ញាធរឃើញគាត់បានទៅកុំអីនឹងគឺមិនដឹងជាទៅបោះរីករាលដាលដល់ណាប៉ុន្តែអាជ្ញាធរក៏សរសើរដល់ពួកគាត់ដែរមិនតែយើងផ្សាយនេះដើម្បីអីដើម្បីក៏ជាសរសើរទៅដល់អាជ្ញាធរដែលលោកកំពុងតែបំពេញតួនាទីក៏ដូចជាអនុវត្តនៃវិធានការនេះបាទតាមគោលការណ៍របស់រាជរដ្ឋាភិបាលផងដែរបាទយើងឃើញហើយបាទឲ្យពួកគាត់នឿយហត់ណាបាទទាំងការអង្វរទាំងការសុភះទាំងការសុំប៉ុន្តែគាត់ត្រូវតែហាមដាច់ខាតទី1គឺមិនអនុញ្ញាតឲ្យចូលតំបន់កំហមបានទេបាទអធិស្ឋានពីបងប្អូនប្រជាពលរដ្ឋទាំងអស់គ្នាបាទដែលចំណុចនៅតាមបាទបណ្ដោយផ្លូវបាទ30ម៉ែត្របាទនៅជិតនឹងបាទស្តុបទូបារោតែម្ដងបាទកន្លែងដែលអនុញ្ញាតឲ្យយើងគួរតែចូលរួមគោរពគោលការណ៍ទាំងអស់គ្នាបងប្អូនប្រជាពលរដ្ឋយើងបាទទាំងអស់ណាណាបាទអត់បាត់ទេអូនគេអត់មានបាត់ផ្លូវអីទេអូនអធិស្ឋានទាំងអស់គ្នាគឺបាទចេញចូលធម្មតាគេបាត់តែតំបន់កំហមទេណាអូនបាទសម្រាប់តំបន់កំហមបាទអត់ស្ដាប់ប្រិមិត្តបាទអាជ្ញាធរបាទយើងចូលទៅជិតអត់បានទេចូលទៅប៉ះតំបន់កំហមណា